សំណួរទី1របស់ចន្ទធូឈួតឈួតចប់សំណួរនេះខ្ញុំកណាត្មានឹងចូលមកមើលសំណួររបស់អ្នកដែលកំពុងស្ដាប់ផ្ទាល់ខ្លះខ្លីៗបាទខ្ញុំកណាសូមសួរសួរតែម្ដងទៅថាតើអជីតភិក្ខុទើបតែទទួលការព្យាករពីព្រះសម្មាសម្ពុទ្ធសមណគោតមឬពីពុទ្ធមុនមុនដែរបើតាមយើងសិក្សាពីប្រភេទនៃពពុរិស័តហើយនឹងការសន្សំបារមីរបស់ពពុរិស័តហ្នឹងចែកចេញជាដំណាក់កាលផ្សេងគ្នានៅពេលដែលប្រាថ្នាដើម្បីបំពេញបារមីឲ្យបានជាពពុទ្ធហ្នឹងប៉ុន្តែមិនទាន់បានទទួលការព្យាករពីព្រះសម្មាសម្ពុទ្ធអង្គណាមួយនោះហៅថាអនិច្ចតពុរិស័តអនិច្ចតនឹងអនោស្រអិយោតប្រែថាមិនទៀងអនិច្ចតពុរិស័តនឹងប្រែថាពុរិស័តមិនទៀងអាចនៅតែព្យាយាមតទៅទៀតរហូតដល់បានជាពុទ្ធឬក៏នៅពេលណាមួយលោកអស់កម្លាំងឈប់វិញប៉ុន្តែបើបានការព្យាករពីព្រះសម្មាសម្ពុទ្ធអង្គណាមួយថាប្រកាសជាបានត្រាស់ដឹងនៅជាតិខាងមុខឬក៏កំណត់ផែនដីណាមួយហើយនឹងមានឈ្មោះថានិយតពុរិស័តដោយព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងអញ្ចឹងព្រះអង្គបានទទួលព្យាករពីព្រះសម្មាសម្ពុទ្ធទីបង្កមកនឹងព្យាករដំបូងហើយបន្តមកទៀតពុទ្ធ20ប្រមាណព្រះអង្គនឹងក៏ជាករបន្តអញ្ចឹងមកទៀតតាំងពីនោះមកឈ្មោះថានិយតពុរិស័តដូច្នេះការដែលសន្សំបារមីជាពុទ្ធនឹងមាន3ប្រភេទទៀតមានលក្ខណៈជាបញ្ញាធឹកមានន័យថាច្រើនដោយបញ្ញានិងពេលខ្លីល្មមបើច្រើនដោយសទ្ធាធឹកណាសទ្ធាធឹកនឹងគឺសទ្ធានិងអធិកៈគឺធំឬក៏ក្រៃលែងឬក៏ច្រើនដោយសទ្ធានឹងត្រូវសន្សំច្រើនជាងពេលវេលាច្រើនជាងបញ្ញាធឹកពីរដងនឹងហើយបើដោយវិរិយធឹកវិរិយៈហ្នឹងវោស្រៈរោស្រៈយោហើយស្រៈអាធឹកវិរិយៈនឹងអធិកៈមានន័យថាក្រៃលែងដោយសេចក្តីព្យាយាមអាហ្នឹងគឺពីរដងនៃសទ្ធាធឹកទៀតដូច្នេះតាមរយៈពុទ្ធប្រវត្តិក្តីឬក៏ប្រភេទនៃបរិពោធិសត្វពីរប្រភេទនេះយើងអាចសន្មតបានថាមិនមែនព្យាករតែពីពុទ្ធយើងនឹងទេគឺមុនមកយូរហើយបងទី2សិទ្ធិណេតសៀវស្រ័យថ្មផ្ដាសាយប្រហែលថ្ងៃនិយាយអត់ចង់ចេញសំឡេងនិយាយប្រឹងសំឡេងចេញស្អត់ស្អត់សិទ្ធិណេតណេតខ្ញុំកណែបានស្ដាប់អកុសលចិត្ត12ដល់មោហមូលចិត្តដំបូងដូចជាវិជិកិច្ឆាមុនដល់ក្រោយឧទ្ធចៈមុនខ្ញុំកណែមិនច្បាស់ទៅមួយណាជាដួងទី1វិជិកិច្ឆាមុនវិជិកិច្ឆាសម្បយុត្តនឹងមុនហើយឧទ្ធចៈនឹងដួងទី2អានេះគ្រាន់តែជាលំដាប់ឯណាប៉ុន្តែក្នុងជីវិតរបស់យើងវាមិនប្រកាសថាណាកើតមុនកើតក្រោយតាមលេខរៀងដែលរាប់នឹងទេនេះគ្រាន់តែជាលំដាប់នៃមេរៀនដែលបានចងក្រងឡើងដូចជាព្រះអរិយបុគ្គលលោកអស់វិជិកិច្ឆាអស់ដួងទី1ណាដួងទី1ឡើងមានហ្មងធម្មសាតាប៉ុន្តែឧទ្ធចៈដួងទី2នៅមានជាធម្មតាដល់ទៅព្រះអរហន្តទើបលះដាច់ទី3សំអាងឈ្មោះសំអាងនៅក្នុងព្រះរតនត្រ័យទាំង3ចំណុចថាប្រសង់ជាស្រែបនតែតាមការសង្កេតនៅការប្រព្រឹត្តរបស់ប្រសង់សប្តាហ៍ថ្ងៃចាត់ទុកជាស្រែបនដែរឬទេយើងសង្កេតយ៉ាងណាក៏យ៉ាងនឹងទៅប៉ុន្តែយើងត្រូវយល់ពាក្យថាសង់នឹងមានន័យថាម៉េចសង់មានន័យពីរយ៉ាងទី1គឺសំដៅទៅដល់ពួកដល់គណៈនៃក្រុមឬក៏សហគមន៍មួយទី2គឺសំដៅទៅដល់បុគ្គលអ្នកស្អាតស្អំម្នាក់ក៏ហៅទៅសង្ឃដែរមកពីពាក្យដើមថាសង្ឃនិងហៈអ្នក
បុគ្គលណាដែលសម្លាប់នៅសេចក្តីអាក្រក់ក្នុងខ្លួនសម្លាប់បាបអកុសលសម្លាប់កិលេសក្នុងខ្លួនហៅថាសង្ឃហើយដែលចាត់ថាប្រសង់ជាស្រែបុណ្យនេះមានលក្ខណៈសំខាន់ត្រង់ថាឲ្យយើងអ្នកធ្វើនឹងទី1គឺជ្រះថ្លាទៅលើគុណធម៌ណាសម្ដៅទៅដល់សង្ឃដែលសម្ដៅដល់បុគ្គលដែលបានលះកិលេសឲ្យយើងគ្រប់គ្រងចំពោះបុគ្គលអ្នកមានគុណធម៌យើងជ្រះថ្លាចំពោះគុណធម៌ហើយទី2ចំពោះពួកគណៈដោយឲ្យយើងផ្ដោតទៅលើសហគមន៍ឲ្យយើងផ្ដោតទៅលើប្រយោជន៍រួមកុំឲ្យយើងកោពូនទៅលើបុគ្គលម្នាក់ម្នាក់ពីព្រោះនៅក្នុងសហគមន៍នីមួយៗក្នុងសង្គមនីមួយៗបើនៅក្នុងសហគមន៍មួយហ្នឹងมันមានការចែករំលែកហើយពូនទៅលើម្នាក់ម្នាក់វារមែងបែកបាក់សាមគ្គីគ្នាហ្នឹងចឹងហើយដូច្នេះលក្ខណៈទាំងពីរហ្នឹងយើងជ្រះថ្លាមួយណាធ្វើមួយនឹងទៅហើយបើយើងរួមមិនឃើញអាហ្នឹងក៏មិនដឹងធ្វើមិនដែរហើយសង្ឃចាត់ជាពីរទៅទៀតជាអរិយសង្ឃហើយនិងសមតិសង្ឃអរិយសង្ឃគឺសម្ដៅដល់បុគ្គលដែលលះកិលេសនឹងឯងឬក៏កំពុងតែប្រព្រឹត្តព្យាយាមដើម្បីលះកិលេសហើយមួយទៀតសមតិសង្ឃគឺសម្ដៅទៅដល់សង្ឃដែលភិក្ខុសង្ឃដែលបានដោយការសមតិសមតិនឹងគឺសន្និមត់ដោយវិន័យកម្មមិនមែនថាសន្និមត់ទេស្លៀកសិវក៏ហៅថាសង្ឃមិនមែនចឹងទេគឺត្រូវធ្វើដោយញត្តិកម្មត្រឹមត្រូវទៅហៅថាសមតិសង្ឃសង្ឃដោយសន្និមត់ទី4តាមហាសូមសួរថាសូមជួយពន្យល់សច្ចធម៌ដោយសេចក្តីអនុគ្រោះផងទៀនសច្ចធម៌ធម៌ដែលមានពិតបណ្ឌិតយកមកនិយាយវាមានន័យពីរឧទាហរណ៍ថាគេនិយាយថាយុត្តិធម៌សច្ចធម៌អាហ្នឹងលើគេឲ្យនិយមន័យគឺការពិតត្រង់មិនវាចមិនកេងប្រវញ្ចគេឲ្យនិយមន័យផ្សេងសច្ចធម៌ដែលគេយកទៅប្រើនៅក្នុងនៃនយោបាយឬក៏នៅក្នុងសង្គមអីគេសំដៅទៅលើស្មោះត្រង់ប៉ុន្តែសច្ចធម៌ដែលយើងនិយាយថាឃើញច្បាស់សច្ចធម៌ឃើញច្បាស់សច្ចធម៌មិនមែនត្រឹមប៉ុណ្ណឹងឃើញសច្ចធម៌មែនទេណាសច្ចធម៌គឺឃើញដល់ the reality ឃើញដល់ the fact អ្វីដែលពិតប្រាកដមានប៉ុណ្ណាឃើញប៉ុណ្ណឹងអាហ្នឹងហៅថាឃើញសច្ចធម៌ឈប់ឃើញរបស់ខ្លែងខ្លាយឃើញដល់របស់ពិតដូចជាសុកនឹងទុកកាលពីហ្នឹងឃើញទៅដល់ប្រភពវាមែនតែនឈប់ជឿទៅលើថ្ងៃខែអរិយអ្នកតាអីឈប់ហ่ะនិយាយរួមទៅបុគ្គលអ្នកឃើញសច្ចធម៌គឺបុគ្គលឈប់ជឿទៅលើពាក្យអ្នកដតីហ្មងគឺបានពាល់ត្រូវដោយខ្លួនឯងទី5ដាវ៉ាន់ដាខ្ញុំកណាសូមប្រគិនសំណួរទៅអាត្មាហ្នឹងដោយអនុគ្រោះពុទ្ធពធោប្រសង់មួយណាកើតមុនសំណួរនេះអាត្មាលើតាំងពី4 10ឆ្នាំហើយប៉ុន្តែគ្រាន់ថាបើយើងនិយាយដោយសន្និមត់ណាដោយសមតិដោយសន្និមត់ដោយសន្និមត់យើងនិយាយតាមថ្ងៃក្នុងពុទ្ធកាលហ្នឹងគឺចាំបាច់ថាពុទ្ធនឹងកើតមុនរួចហើយបានរួចពធោឃើញនេះនិយាយតាមថ្ងៃទេណាដោយសន្និមត់ទេណាហើយដល់ក្រោយមកបានព្រះអង្គបកកើតឲ្យមានប្រសង់នឹងនិយាយដោយសន្និមត់ក៏ប៉ុន្តែទាំង3ហ្នឹងពុទ្ធៈធម្មៈសង្ឃៈ are all dhamma ទាំងអស់ហ្នឹងគឺជាធម្មៈទាំងតួសង្ឃហ្នឹងទាំងតួពុទ្ធហ្នឹងទាំងធម៌ដែលយើងនិយាយហ្នឹងទាំង3ហ្នឹងគឺជាធម្មៈតែទាំងអស់ជាធម្មជាតិទាំងអស់ហ្នឹងហើយនឹងដែលនិយាយទៅដល់តួសភាវៈអត់មានណាជាពុទ្ធណាជាប្រសង់ណាជាពធោដាច់ពីគ្នាទេទាំងអស់នោះសុទ្ធតែជាធម្មៈទាំងអស់អញ្ចឹងយើងឈប់ខ្វល់ថាមួយណាកើតមុនហើយពីព្រោះរបស់ហ្នឹងតែមួយហ្នឹងធម្មជាតិនៅក្នុងលោកនេះគឺដីទឹកភ្លើងខ្យល់អាកាសធាតុវិញ្ញាណធាតុពុទ្ធហ្នឹងរំលាយទៅនៅសល់ប៉ុណ្ណឹងប្រសង់ហ្នឹងរំលាយទៅនៅសល់ប៉ុណ្ណឹងអញ្ចឹងបើរំលាយទៅធោធាតុដើមណាកើតមុនវាអត់មានណាមានពីណាកើតមុនកើតក្រោយទេរបស់ហ្នឹងក៏មិននៅក្នុងកាលដែរនិយាយរួមទៅណាកាលគ្រាន់តែ
ជាការបញ្ញត្តិប៉ុណ្ណោះទេតែបើយើងនិយាយដោយសន្មតទោះបីជាអ្នកនិយាយថាពធមានយូរហើយពុទ្ធកើតក្រោយអាហ្នឹងយើងចែកគណតាមគណិតយើងទៀតយើងចែកពុទ្ធទៅផ្សេងទៅពធផ្សេងទៀតទៅប៉ិនសួរស្អីជាតួពុទ្ធតួពុទ្ធគឺតួបញ្ញាហើយតួបញ្ញានោះស្អីគេធម៌ដែរហ្នឹងបញ្ញាជាធម្មធាតុមួយដែរនោះមានតួពុទ្ធអីខុសពីបញ្ញានោះ the one who got enlightenment អ្នកដែលត្រាស់ដឹងនៅសច្ចធម៌ឃើញពន្លឺនៃការត្រៃស្អីជាតួឃើញគឺធម្មចក្ខុហើយធម្មចក្ខុស្អីគេតួបញ្ញាតួបញ្ញានឹងឯងដែលហៅថាជាពុទ្ធនោះដែលវាកើតនៅក្នុងសន្តានរបស់បុគ្គលម្នាក់នោះនឹងចឹងប្រកែកគ្នាខ្លាំងពុទ្ធកើតមុនពធកើតក្រោយអានេះនិយាយដោយសន្មតបានដូចយើងនិយាយថាធម៌ធម្មអរិយសច្ចធម៌នឹងមានយូរហើយពុទ្ធនឹងគ្រាន់តែជាអ្នករកឃើញអញ្ចឹងពុទ្ធនឹងមានយូរហើយតាំងមុនពុទ្ធអញ្ចឹងថានឹងមិនយល់ធម៌ណាស់ហ្មងម៉ែក៏ធ្លាប់ថាអញ្ចឹងដែរបើគិតណាបើទាំងអស់គ្នាធ្លាប់រៀនថាស្អីជាធម្មតើពុទ្ធនឹងជាស្អីផ្សេងពីធម្មអត់យើងសួរចេះទៅវិញតើពុទ្ធនឹងជារបស់ផ្សេងជាធាតស្អីផ្សេងក្រៅពីធម្មជាតិនឹងអត់ណាវាអត់មានអីផ្សេងក្រៅពីនឹងទេគឺនៅក្នុងធម្មជាតិនឹងទាំងអស់បាទទី6តេតួងនឹងមរណៈមាន2និងមាន3និងមាន4សំណួរខណិកមរណៈស្លាប់មួយខណៈមួយខណៈមានន័យយ៉ាងម៉េចស្លាប់មួយខណៈមួយខណៈហ្នឹងគឺចាត់កើតហើយរលត់ទៅវិញរូបកើតហើយរលត់ទៅវិញឧទាហរណ៍ដូចអាត្មានិយាយមួយម៉ាត់ហើយបាត់ទៅវិញអញ្ចឹងឧទាហរណ៍អញ្ចឹងអាម៉ាត់មុនហ្នឹងបាត់ម៉ាត់ក្រោយមកទៀតអស់មកក្រឹបមកក្រឹបមកក្រឹបក្រឹបទៅអញ្ចឹងអស់អញ្ចឹងប៉ុន្តែអានេះគាត់និយាយឲ្យយឺតទៅទៀតទៅប៉ុន្តែរូបធម៌ដែលរលត់ហ្នឹងក្នុងមកប៉ុណ្ណឹងរូបដឹងរលត់មកដល់សលេងវាអត់ជាប់គ្នាទេសលេងហ្នឹងប៉ុន្តែដល់សិលវាតបៀតខ្យល់វាបាញ់មកបន្តគ្នាទៅលឺមួយម៉ាត់លងវែងអញ្ចឹងប៉ុន្តែប៉ុនអត់ទេណាអត់ទេដូចសលេងយើងបើសិនបើយើងថតនៅក្នុងក្នុង CD ឬក៏ក្នុងកាសែតវីដេអូដែលវាអស់ភ្លើងនៅពេលដែលវាដើរញាប់ធម្មតាអញ្ចឹងសំឡេងជាប់គ្នាយ៉ាងពិរោះឡើងគេហៅថាសំឡេងមូលដោយសារពង្កវាល្អអីចឹងទៅប៉ុន្តែពេលសំឡេងហ្នឹង power វាខ្សោយអាគុយហ្នឹងវាអស់ភ្លើងកាសែតហ្នឹងវាអូសយឺតយឺតសំឡេងហ្នឹងយឺតមែនទេឬក្រក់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 សំឡេងចាប់ដាំដាច់គ្នាចាប់ដាំដាច់ពីគ្នាសំឡេងហ្នឹងក៏វាដាច់ពីគ្នាដែរប៉ុន្តែអសន្តតិដល់វាញាប់បញ្ចូលគ្នាចេះទៅយើងវាឡើងឃើញអនិច្ចំហ្នឹងតែមងទៅណាយើងស្ដាប់ទៅសំឡេងម៉ាស៊ីនដឹងហើយបើម៉ាស៊ីនហ្នឹងវាវិលល្មមល្មមឬឬអាត្រអាត្រតែបើវាលឺវាញាប់មែនទែនដូចសំឡេងម៉ូតូវូលហ្គាឲ្យខ្លាំងវាឡងងោងលែងនឹងត្រតទៀតហើយអាត្បូងត្រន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 មានន័យថាអាវិលជុំរបស់វានៅយឺតយឺតល្មមដល់វាវិលញាប់មែនទែនឬងោងប៉ិនមិនមែនងោងអញ្ចឹងទេវានៅត្រិតអញ្ចឹងប៉ិនវាដល់វាញាប់ពេកតិចយើងតាមមិនទាន់វាលឺងោងអញ្ចឹងទៅចឹងមួយខឹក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 វារលត់ទៅនឹងភុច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 មករលត់ទៅនឹងហ្នឹងដូចជាតੰខមរខណិកមរណៈចិត្តរបស់យើងគិតដល់អីហើយរលត់ឈប់ទៅគិតអីមួយទៀតរលត់ឈប់គិតទៅអីរលត់ឈិតរលត់អញ្ចឹងតាំងពីកើតមករហូតដល់ឥឡូវណាចិត្តពីមុនមាននៅណាចិត្តពីមុនហ្នឹងវារលត់អស់ហើយតែវាជាបច្ច័យថ្មីឲ្យកើតថ្មីដូចម៉ាស៊ីនហ្នឹងវាឆេះឆេះរហូតមក1ម៉ោង2ម៉ោងយើងប្រឆេះ4 10ម៉ោងហ្នឹងអាឆេះលើមុនវាឆេះអស់ហើយដូចសាំងអញ្ចឹងយើងចាក់100លីត្រឆេះយូរយូរចិត្តអស់ចាក់សាំងមុនតណាទៅសាំងមុនទៅផ្សែងអស់ហើយរលត់អស់ហើយរលត់ហ្នឹងដូចម៉ាស៊ីនរលត់មកខឹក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 អញ្ចឹងណាចិត្តយើងជីវិតយើងដូចគ្នាអញ្ចឹងក្រឹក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 អស់លីហ្នឹងដែរលេងហ្គេមលេងហ្គេមឧទាហរណ៍គេកំណត់តយូរបន្តិចអនុស៊ីអស់ក្រឹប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 ជីវិតអញ្ចឹងពេលវេលាមកស៊ីក្រឹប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 នឹងហើយដែលជាខណិកមរណៈស្លាប់រាល់ថ្ងៃយើងខ្លាចតែស្លាប់ម្ដងចុងក្រោយតែស្លាប់រាល់ថ្ងៃយើងអត់ភ័យទី7 Dennis ភ្នំDennis ភ្នំពេញជួយបកស្រាយរវាងព្រះពុទ្ធនិងព្រះគ្រីស្ទតើភាពខុសគ្នានៅកន្លែងណាជាអ្វី
ព្រះគ្រីស្ទមាសសុំមិនបកស្រាយទេយើងវាមិនច្បាស់លាស់ប៉ុន្តែព្រះពុទ្ធគ្មានអីក្រៅពីតួបញ្ញាដែលឃើញច្បាស់នៅសច្ចធម៌តួបញ្ញាដែលកើតនៅក្នុងបុគ្គលម្នាក់ហ្នឹងដែលឃើញច្បាស់នៅសច្ចធម៌ហ្នឹងឯងកន្លែងហ្នឹងដែលហៅថាព្រះពុទ្ធទៅរកព្រះពុទ្ធដោយភ្នែកមិនឃើញទេវាទាល់តែដោយបញ្ញាអញ្ចឹងឯងបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាយោធម្មំបស្សតិសម្មំបស្សតិនរណាឃើញធម៌នៅហ្នឹងឃើញដំណើរទៅថាគតឯងទី8សុខមាលាខ្ញុំម្ចាស់សូមថ្វាយបង្គំសពគ្រប់ចឹងទៅសួរថាពុទ្ធបរិស័ទរសារឧបោសថតើអាចកក់សាប៊ូក្រអូបបានឬទេនឹងយើងកក់អណាមសូវក្រអូបទៅហើយទៅជ្រះជ្រះទៅព្រោះនឹងហាមគ្រឿងក្រអូបទី9មងហខេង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 ឯខេងណាកូនណែនាំពុទ្ធបរិស័ទទៅប្រគេនចង្ហាន់ដល់វត្តក្រីក្រច្រើនហើយក៏មានមតិគេលើកឡើងថាកូនណែនាំទៅក្រៅមិននាំចូលក្នុងវត្តខ្លួនឯងនឹងសូមអាហ្នឹងគេថាឬសួរថ្មហ្នឹងអមអត្មាអនុជប់ហើយអស់នេះគូណានំពុទ្ធបរិស័ទទៅប្រគេនចង្ហាន់ដល់វត្តក្រីក្រច្រើនហើយក៏មានមតិគេលើកឡើងថាគូណានំទៅក្រៅមិននំចូលវត្តខ្លួនឯងនឹងសូមឲ្យអាត្មានឹងបកស្រាយផងថាតើអ្នកដែលនិយាយនឹងត្រូវឬអត់ត្រូវយើងនំទៅមែនហើយត្រូវម្យ៉ាងទៀតត្រូវតាមចិត្តគេអ្នកនិយាយហ្នឹងតែវាខិតវាខុសចិត្តយើងយើងមិនចង់ឲ្យគេនិយាយពាក្យគេនិយាយមិនកំណត់កត្តាខុសត្រូវទេខុសត្រូវសម្រាប់ខ្លួនយើងណាពាក្យគេនិយាយនេះសំនួរចុងក្រោយឲ្យអាត្មាដាក់វែងតិចមនុស្សក្នុងពិភពលោកច្រើនណាស់ច្រើនចំនួនហើយច្រើនពាន់លានមនុស្សហើយយើងស្គាល់ក៏វាមិនអស់ដែរហើយយើងដែលត្រូវគេស្គាល់កាន់តែច្រើនអាគេនិយាយចំពោះយើងហ្នឹងក៏កាន់តែច្រើនដែរស្មាគិតថាអ្នកសួរអាត្មាហ្នឹងដែលថាគេនិយាយពីញោមអ្នកសួរហ្នឹងនិយាយរឿងដែលញោមមិនពេញចិត្តហ្នឹងអាត្មាគិតថានិយាយតិចជាងគេនិយាយពីអាត្មាទេអាត្មាគេនិយាយច្រើនណាស់ព្រោះគេស្គាល់ច្រើនអាត្មាមិនស្គាល់គេច្រើនតែគេស្គាល់អាត្មាច្រើនអញ្ចឹងគេកាន់តែស្គាល់ច្រើនអញ្ចឹងអាសរសើរនិន្ទាហ្នឹងមកច្រើនអ្នកអង្គុយគូអាត្មាហ្នឹងគូអាត្មាឲ្យទៅអញ្ចេះទៅអញ្ចេះទៅអញ្ចេះលោកនេះអញ្ចេះលោកនេះអញ្ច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 េះច្រើនណាស់បើអាត្មាមួយថ្ងៃមួយថ្ងៃហ្នឹងទៅរវល់ស្ដាប់គេឲ្យបន្ទុកអាត្មាហ្នឹងងាប់ហើយមានធ្វើអីចេញទេមានធ្វើអីចេញពួកមនុស្សយើងទូបីសរសើរក៏នឹងលក្ខណៈតែឧទាហរណ៍ធ្វើចឹងវាល្អហើយតែវាអត់មានបាត់អាតែនឹងទេវានៅតែលោកនិយាយថងថងចឹងល្អហើយតែឃើញនេះវាប៉ះគេថ្ងៃនេះដល់យើងនិយាយស្រួលពេកហ្នឹងនិយាយមិនព្រមដាក់ឲ្យផាំងផាំងហ្នឹងអែលអែលហ្នឹងឃើញទេ Which one?ពាក្យមួយម៉ាត់និយាយទៅមិនអាចត្រូវចិត្តមនុស្សគ្រប់គ្នាឡើយអញ្ចឹងវិធីសាស្ត្រដ៏ល្អបំផុតផ្ទៀងផ្ទាត់ខ្លួនយើងមើលកាយវាចាចិត្តរបស់ខ្លួនយើងយើងអត់ទីមួយវាមិនប៉ះពាល់ផលប្រយោជន៍អ្នកដទៃមិនបំផ្លាញប្រយោជន៍គេមានន័យថាមិនបៀតបៀនគេហើយក៏មិនបៀតបៀនខ្លួនឯងមិនខុសក្រមសីលធម៌មិនខុសច្បាប់មិនខុសវិន័យខ្លួនឯងហើយអាចចែករំលែកនៅអ្វីដែលល្អល្អដល់អ្នកដទៃបានអូខេទៅទៅនឹងឲ្យបើដល់ពេលដេកទៅទុកឲ្យឆ្កែព្រុសទៅចប់ហ្នឹងហើយអង់គ្លេសថ្មមើលភាសាអង់គ្លេស Let's sleep let the dog bite you can sleep ណាធ្វើទៅអញ្ចឹងចង់មិនចង់ឲ្យគេសរសើរថាអឺនាំទៅធ្វើនៅវត្តក្រក្រអញ្ចឹងល្អហើយទោះតែគេនិយាយអញ្ចឹងបានយើងសប្បាយចិត្តទៅទៀតហើយម៉េចហើយបើគេនិយាយអញ្ចឹងយើងឈប់ទៅហើយម៉េច
អានឹងមានន័យថាគោលការណ៍របស់យើងវានៅលើមាត់គេថាហើយមាគ៌ាដ៏ត្រឹមត្រូវដែលមនុស្សឃើញច្បាស់ដោយខ្លួនឯងហើយវាឈប់នៅលើមាត់អ្នកដទៃឯងវាមានតែយើងមិនច្បាស់ខ្លួនឯងទេដែលយើងនៅខ្វល់នឹងគេថាអញ្ចេះខ្វល់នឹងគេថាអញ្ចោះអញ្ចឹងអាត្មាសូមឆ្លើយជាសរុបរួមមិនចំពោះតែម្ចាស់សំណួរនេះមួយទេអឺកុំខ្វល់រឿងថាគេគិតម៉េចចំពោះយើងសំខាន់យើងស្គាល់សេចក្តីល្អនិងសេចក្តីអាក្រក់ហើយផ្លូវដែលយើងដើរច្បាស់ហើយអត់យ៉ាមិត្តភក្តិអីអញ្ចឹងដែរញាតិញោមមិញទើបតែពិភាក្សារឿងហ្នឹងដែរយើងគិតថាធ្វើល្អទេក៏ប៉ុន្តែគេចាច់ទៅក្នុងរឿងមួយទៀតអាហ្នឹងត្រូវក្លាហានកន្លែងហ្នឹងមួយទៀតមិនបាច់សមមិត្តភក្តិច្រើនពេកជួនកាលអូខ្លាចអញ្ចេះខ្លាចចោលអត់ហ៊ាននិយាយដូចចឹងទៅយើងអត់ហ៊ាននិយាយមានន័យថាបេះដូងមែនទែនរបស់យើងក៏គេអត់ស្គាល់ដែរទាំងមិនចាំពាក្យប្រូសលីមួយក៏ថា be yourself express yourself ចឹងតម្លៃអ្នកប៉ុណ្ណាប៉ុណ្ណឹងគេនៅរាប់អានបានគេមិនបានអូខេតិចទៀតងប់អស់ហើយទៅញ៉ៃអញ្ញៃម៉េះមួយមនុស្សរាប់បានមិនរាប់ប៉ុណ្ណឹងទៅចប់ប៉ុន្តែ make sure ថាយើងមិនមានបំណងបំផ្លាញប្រយោជន៍ណាណាទេវាមានតែចង់ឲ្យគេបានសុខចង់ឲ្យគេបានចម្រើនប៉ុន្តែគេទទួលមិនបានអានឹងនឹងធ្វើម៉េចយើងគិតថាល្អតែគេគិតថាអត់ល្អអានឹងធ្វើម៉េចព្រោះយើងមើលខាងនេះទៅយើងឃើញត្រង់ទ្រីមួយអញ្ចឹងថាល្អដល់គេមើលមកពីនោះមកវាខុសពីសាយដែលយើងមើលអញ្ចឹងអា view នៃការមើលនៃការវិនិច្ឆ័យទៅលើស្អីមួយហ្នឹងមនុស្សយើងវាចាច់ខុសគ្នាអ្នកដែលយើងដែលយើងជ្រះថ្លាជាមួយព្រះពុទ្ធហ្នឹងយើងមិនដឹងថាបើបានជួបព្រះអង្គយើងមិនដឹងថាត្រូវអរគុណព្រះអង្គយ៉ាងម៉េចត្រូវជ្រះថ្លាថ្វាយបង្គំយ៉ាងម៉េចធ្វើម៉េចឲ្យវាសមជាពុទ្ធបរិស័ទប៉ុន្តែអ្នកអត់ជ្រះថ្លាគេមើលឃើញដែរតែគេគិតនៅក្នុងអាចំណុចផ្សេងទៅវិញដូចពួកនិក្រន់ពួកអីចឹងមើលព្រះពុទ្ធឯណាដែលសប្បាយម្ដងនឹកឈ្មោះព្រះពុទ្ធហ្នឹងគេចង់តែក្អួតចឹងធ្វើម៉េចប្រហែលព្រះពុទ្ធហ្នឹងគេចង់ក្អួតទេមុំប្រហែលយើងហ្នឹងហើយមើលផ្លូវយើងឧទាហរណ៍អាត្មាមកឧទាហរណ៍មួយយើងកំពុងតែហែលទឹកឆ្លងទៅត្រើយមកខាងទៀតចឹងទាំងត្រើយខាងនេះនិងត្រើយខាងឯមានមនុស្សស្រែកឲ្យយើងយើងទៅដល់កដាលបាត់ហ្នឹងយើងទៅណាបំណងរបស់យើងយើងមានបំណងរបស់យើងយើងគិតថាយើងនឹងឆ្លងទៅត្រើយមកខាងទៀតនឹងយើងដាក់សិតគោលដៅរបស់យើងថាឆ្លងទៅត្រើយមកខាងទៀតដល់នៅខាងនេះគេស្រែកត្រឡប់មកវិញមកអឹមថៃមកខាងហ្នឹងគេថាមកនេះមកគេណាអានឹងគេហៅទៅទាំងសងខាងឬក៏គេប្រអាប់ឈួតឈួតហែលទឹកដូចមិនដាច់ចេះហែលគេចេះថាអាខ្លះទៀតគេថាអីហែលតំណងណាប៉ះតែយើងឆ្លក់ទឹកបដើអីបដើណាមានអារម្មណ៍ហ៎ពេលដែលយើងកំពុងឆ្លក់ទឹកមានអារម្មណ៍ទៅអនឹងគេសរសើរស្អីដែរឬក៏ការសម្រេចចិត្តដើម្បីឆ្លងទឹករបស់យើងហ្នឹងវានៅលើមាត់របស់គេថាបើសិនយើងលឺខាងណាខ្លាំងទៅខាងហ្នឹងអូដល់ខាងនេះគេស្រែកខ្លាំងមកកណ្ណេះវិលទៅវិលមកងាប់នឹងកដាលទន្លេហ្នឹងងាប់នោះហ្នឹងការងាររបស់យើងដូចគ្នាដែរមនុស្សខ្លះត្រូវលះបង់ការងារដ៏ល្អព្រោះតែមាត់គេថាយើងពាក្យគេថាមិនចេះចប់ទេហើយមិនបាច់ទៅសួរថាខ្ញុំធ្វើតែល្អមិនក៏ថាហាអានោះមិនមែនជាមូលហេតុទេរឿងគេថាហ្នឹងវាមានសន្តានមនុស្សផ្សេងផ្សេងគ្នាខ្លះគេថាព្រោះឃើញហេតុគួរថាខ្លះមិនបាច់ឃើញហេតុអីគ្រាន់តែចិត្តវាមិនចូលចិត្តថាយកតែមកអាហ្នឹងក៏វាមានអញ្ចឹងស្អីក៏វាត្រូវតែលឺមកក្នុងតិចរបស់យើងដែរហ្នឹងហើយស្អីក៏ត្រូវលឺដែរយើងមិនដែលគិតឃើញសោះក៏គេអាចគិតឃើញហើយនិយាយយើងរហូតដល់មានពេលខ្លះយើងហួសចិត្តអាត្មាធ្លាប់ហួសចិត្តយីចេះនឹកឃើញឯងមិនដែលនឹកឃើញតែទៅធ្វើអញ្ចឹងគ្រាន់តែនឹកហ្នឹងមិនដែលទាំងនឹកផងគេចាច់យើងទៅអញ្ចឹងបាត់ហើយដូចច្បាស់ណាស់ទៀតណាពេលនិយាយដូចច្បាស់ហ្នឹងណាហើយយើងដេកតែញឹមទៅមិនដឹងធ្វើម៉េចបើគេនឹកជំនួសយើងអត់ទាំងដែរគិតឃើញតែត្រូវធ្វើអញ្ចឹងផងគេគិតទៅដល់នោះបាត់អូអ្នកខ្លះចាច់អាត្មាហ្នឹងវាល្អពេកទៅគិតថាអាត្មាហ្នឹងល្អប្រហែលនេះប្រហែលនោះហៅអាត្មាទៅជាអ្នកប្រាជ្ញអ្នកអីណាណាអាត្មាចេះស្អីអាត្មាច្រើនមានចេះអីច្រើនទេអាត្មាមិនដឹងខ្លួនឯងទេបាទអឺ
ចេះតែស្អីដែលធ្លាប់ចេះហ្នឹងស្អីមិនចេះនាំមកកកោកហើយខ្លះទៀតនោះគឺថាអាត្មានោះប្រហែលជាអរិយបុគ្គលអីណាអញ្ចឹងគឺឃើញហួសអ្វីដែលយើងមានទៅទៀតឃើញទេប៉ុនសួរនរណាដឹងខ្លួនឯងច្បាស់ខ្លួនយើងខ្លួនយើងហ្នឹងហើយអញ្ចឹងទុកឲ្យគេនិយាយទៅមកផ្ទៀងផ្ទាត់នេះនេះសំណួរសួរតើគេនិយាយអញ្ចឹងត្រូវអត់យើងវាមិនអាចទៅវិនិច្ឆ័យគេនិយាយត្រូវអត់ចិត្តវានៅរបស់គេមាត់នៅរបស់គេមិនដឹងគេនិយាយក្នុងបំណងអីបើសួរថាតើអំពើដែលយើងធ្វើនេះត្រឹមត្រូវនឹងគោលដៅដែលយើងចង់ធ្វើឬអត់អានេះយើងយករស់ខាប់ឃើញបើទៅសួរគេនិយាយចឹងត្រូវអត់ហ្នឹងដើមមានឆៃមិនអស់ទៅហាមគាត់នឹងមួយឈប់ឲ្យនិយាយនោះនិយាយទៀតឧទាហរណ៍ថាឥឡូវគាត់និយាយចឹងទៅដល់ស្ដីឲ្យគាត់ឈប់និយាយចឹងខ្ញុំធ្វើមានហេតុផលគាត់ឈប់និយាយគេលឺគាត់នោះទៅធ្វើបន់ធ្វើបន់បញ្ញាច់ញាច់មកកាលគេថាប៉ុណ្ណឹងមិនបានគេបន្តទៅទៀតទៀតទៀតវាអស់រឿងអស់រឿងប៉ុន្តែបើយើងរស់សំណួរមកសួរថាអញដែលនៅវត្តចិត្តនេះមានដែរហេតុអីបានអញត្រូវទៅធ្វើវត្តឆ្ងាយវត្តកំសត់កំររមូលហេតុណាយរមូលហេតុណាអូដោយសារនៅចិត្តនេះមានបរិស័ទឧបត្ថម្ភច្រើនហើយលោកដូចជាមិនខ្វះអីទេនៅជនបទដាច់ស្រយាលនោះលោកកំសត់អត់ឃ្លានមិនមានអីគ្មានអីសិក្សារៀនសូត្រទៅជួយធ្វើសាលាធ្វើអីចឹងទៅខ្វះចង្ហាន់វ៉ាន់ជូនហ្នឹងហើយហើយវាសមនឹងមនសិការខ្លួនឯងដែលគិតឃើញចឹងក៏ធ្វើចឹងទៅឃើញទេដល់តែណាគិតថាវាមិនត្រូវអាហ្នឹងមកពីគេអត់យល់ដាក់ចិត្តតែប៉ុណ្្នឹងថាមកពីគេអត់យល់ដូចយើងបើគេយល់ដូចយើងគេធ្វើដូចតែយើងចឹងដាក់ប៉ុណ្ណឹងបើបំធូរខ្សួយនឹងចិត្តយើងវាឈប់វាឈប់ទៅអ្នកថាទៀតទៅព្រោះអ្នកថាវាកម្រិតម្ដល់យើងវាអត់យល់ដូចយើងយល់វាម្ដល់យើងយើងវាយល់ខ្ពស់ជាងគាត់យល់វាទាបជាងបានគាត់មកទៅអំពើល្អយើងអាចវានិច្ឆ័យគាត់បានគាត់គ្មានសេចក្ដីល្អក្នុងខ្លួនអីទេមកថាអញធ្វើល្អសោះហ្នឹងឃើញទេបើគាត់មានអាល្អនឹងដែរគាត់ចេះអាណិតដល់អ្នកកំសត់ទូរគតដែរអាណិតដល់លោកក្រីក្រនៅតាមជនបទដែរគាត់មកទៅធ្វើប៉ុន្តែគាត់វាមិនដែរចេះអាណិតផងទៅឲ្យគាត់សរសើរមិនកើតឧទាហរណ៍ដូចកាលមេកមេនុបធ្វើផ្លូវអញ្ចឹងពួកគាត់ក៏ខ្ជិលឆ្លើយច្រើនជាមួយមនុស្សគេសួរធ្វើផ្លូវទៅណាធ្វើឡើងឋានសួគ៌អាហ្នឹងគាត់ឆ្លើយឲ្យវាចប់ទៅឡើងឋានសួគ៌របស់គាត់មែនឋានសួគ៌ក្នុងទីនេះគាត់ចង់និយាយថាធ្វើឲ្យវាស្រួលទៅឋានសួគ៌គឺសំដៅទៅលើអ្វីដែលសុខដែលស្រួលដែលល្អអញ្ចឹងធ្វើឲ្យវាមិនឋានសួគ៌អត់នោះផ្លូវវាស្អាតទៅវាឈប់កលុកឈប់អីប៉ុន្តែអ្នកស្ដាប់គេយល់ន័យផ្សេងអាហ្នឹងរឿងរបស់គេតែពាក្យថាឋានសួគ៌របស់គាត់គាត់ថាធ្វើឲ្យវាស្អាតពាក្យថាធ្វើឡើងឋានសួគ៌នោះមានន័យថាធ្វើឲ្យវាស្អាតបានន័យប៉ុណ្្នឹងឯងគ្មានបានន័យអីទេសួគ៌កន្លែងហ្នឹងគឺបានន័យថាវាស្អាតវាប្រណិតធ្វើឲ្យវាល្អទៅវាសនុកដែរពេលដល់អ្នកផ្សេងគេយល់ថាទៅឋានព្រះអិនព្រះព្រំអាហ្នឹងរឿងរបស់គេយល់ហើយធ្វើរឿងផ្លូវឲ្យដើរសោះក៏មានអ្នកទៅដែរហ្នឹងឯងហើយដើរអស់គ្នាដែរហើយមេស្រុកទៀតដែរកាលនោះក៏ដែរពេញកម្លាំងកលោះកលោះចឹងទៅធ្វើអីទុកកម្លាំងទុកអីទៅបបាញ់សัตว์មករស់ស្រារស់អីមកខ្លែមនឹងអស់គ្នាមិនសប្បាយអីសូតាមពើធ្វើផ្លូវនឹងធ្វើគាត់មានយកកម្រៃយកប្រាក់ខែស្អីទេហើយធ្វើជាចំនួននេះអត់ធ្វើឲ្យអ្នកទាំងអស់គ្នានឹងដើររួមទាំងមេស្រុកនឹងមួយផងប៉ុន្តែអ្នកស្រុកនឹងយល់ទេមេស្រុកនឹងយល់មេស្រុកខ្ពស់តំណែងនេះគេគំនិតវាអន់អត់យល់ដល់ឲ្យគាត់នោះមិនស្ដាប់ទៅប្តឹងចាក់ចុចដល់ពរាជាឲ្យយកគាត់ទៅសម្លាប់ឃើញទេហ្នឹងវាពិបាកចឹងមនុស្សយើងអញ្ចឹងល្មមឈប់និយាយរឿងខ្ញុំធ្វើតែល្អសោះហេតុអីបាននិយាយអាក្រក់ពីខ្ញុំពេលនេះអាឈប់ប្រើមកអញ្ចឹងបានមកនិយាយរឿងអស់សំណើចមួយកាលអាត្មាមកអូស្ត្រាលីហ្នឹងល្បីនៅស្រុកខ្មែរថាអាត្មាហ្នឹងពង្រត់នារីក្មេងមួយមកហើយយកលុយមករាប់លានដុល្លារទៀតហើយញោមស្រីគាត់លើគាត់ចេះតើអត់សុបាយចិត្តណាគាត់អត់សុបាយចិត្តទេគាត់លោអ៊ូថាលោកធ្វើល្អមកកកុកមិនដែរនិយាយថាអាក្រក់
អន្តមាប្រាប់ទៅញោមវិញថាកុំឆ្លើយចឹងឆ្លើយថាអាត្មានៅមានកិលេសតារឿងចំណុចខ្សោយចំណុចខ្វះខាតកិលេសអាត្មាមានអាត្មាធ្វើមិនសមរម្យមានតាអានឹងនិយាយចេះវិញលោកកូនខ្ញុំនឹងគ្មានព្រះអរហន្តស្អីទេកន្លែងលោកធ្វើខុសមានតែនិយាយឲ្យចំអាខុសមែនទែនមកចាប់កំហុសចាប់ចំអាកន្លែងអត់ខុសអីក៏អន់ម៉េះអាខុសមែនទែនមើលមិនឃើញទៅមើលអាកន្លែងអត់ខុសវិញយ៉ាងទៅគាត់សើចគាត់ឈប់ខ្វល់ទៅពាក្យហ្នឹងវាគ្មានអីអស្ចារ្យទេរឿងពាក្យគេហ្នឹងចឹងបញ្ចប់សំណួរដែលឆ្លើយតាមដែលលោកប្អូនភេរដ្ឋបានផ្ញើមកប៉ុណ្ណឹងហើយខ្ញុំអាត្មានឹងវិលទៅរកសំណួរនៅក្នុងផេកនៅក្នុងការ live ផ្ទាល់នេះវិញអោះកន្លះម៉ោងកំហែងខៅគណៈចង់សួរគុនចាស់ថាពេលសូត្រធម៌តើលោកសូត្រជាភាសាខ្មែរធម្មតានិងសូត្រជាបាលីមួយណាល្អជាងបើសូត្រឲ្យអ្នកស្ដាប់បាលីស្ដាប់មិនបានបើមែនតើតែបើលោកសូត្រដើម្បីរំលឹកបាលីនោះឲ្យចាំខ្លួនលោកសូត្របាលីទៅក៏ល្អនឹងខ្មែរក៏ល្អប៉ុន្តែបើសូត្រឲ្យជាប្រយោជន៍ដល់អ្នកស្ដាប់បើស្ដាប់បានគឺអត់ប្រយោជន៍អត់មានប្រយោជន៍អីទេសំបីសម័យពុទ្ធកាលដែលដូចព្រះអង្គប្រាប់អានន្ទឲ្យទៅស្វាតជាគិរីមនុនហ្នឹងឲ្យគិរីមនុនទៅភិក្ខុស្ដាប់ហ្នឹងមិនមែនទៅសូត្រភាសាដែលស្ដាប់មិនបានណាគឺភាសាដែលគេស្ដាប់បានហ្នឹងណាអញ្ចឹងបានគេស្ដាប់ហើយជាតែសម្រាប់ធัวនឹងដោយសារអីដោយសារស្ដាប់វិយលយល់សេចក្តីថាចង់និយាយថាម៉េចហើយយើងមានតែនិយាយភាសាបាលីអីយើងគឺនៅភាសាបាលីនឹងគ្រាន់តែជាភាសាដែលចងក្រងពាក្យជាធัวនឹងទុកហើយយើងរៀនតើអត់ប្រែជាខ្មែរនឹងវាគ្មានទៅយល់អីទេចាំអ្នកបូរានជ្រុំជ្រុលនិយមនឹងកាលសម័យសម្ដេចសង្ឃរាជជួនណាតអ្នកប្រាជ្ញសម័យនោះប្រែបត្រៃបិដកនឹងគឺជេរផ្ដាសាលោកសម្បើមសត្វពួកនរកពួកស្អីស្អីប្រែធัวខូចធัวខូចអីណាណីក៏ទុកតែរឿងស្ដាប់មិនបានហ្នឹងគេអ្នកប្រាជ្ញសម័យមុនគេជេរបចោសងប់ហ្នឹងប៉ិនលោកខ្វល់ហ៎កុំឲ្យអ្នកប្រាជ្ញជេរបើថាមនុស្សល្ងងជេរជេរទៅវាអត់អីទេកុំឲ្យអ្នកប្រាជ្ញតេះឌៀលបើអ្នកប្រាជ្ញតេះឌៀលអាហ្នឹងយើងគូគិតដូចជាភ្ជាប់ទៅវិញដែរដូចព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាពាក្យនិន្ទារបស់បុគ្គលពាលទោះបីជា100អ្នក10000អ្នកឬក៏មួយនគរប៉ុន្តែពាក្យនិន្ទាទាំងអស់នោះវាចេញពីបុគ្គលពាលព្រះអង្គថានោះមិនមែនជាពាក្យនិន្ទាទេពាក្យសរសើរចឹងនេះសរសើរពីបុគ្គលពាលទោះបីបុគ្គលពេលនឹងសរសើរ100អ្នក1000អ្នក10000អ្នកឬក៏ទាំងនគរប៉ុន្តែទាំងអស់នោះសុទ្ធតែលក្ខណៈបុគ្គលពេលសរសើរយើងបើថានោះក៏មិនមែនជាពាក្យសរសើរដែរតែពាក្យនិន្ទាដែលចេញពីអ្នកប្រាជ្ញសូម្បីតែមួយម៉ាត់ឬក៏មួយករណីឬក៏ចេញពីបុគ្គលតែម្នាក់តែជាបណ្ឌិតពិតប្រាកដមិនមែនបណ្ឌិតត្រឹមតែសញ្ញាបត្រហើយចិត្តអាខេតព្យាបាទពេញអត់ទេគឺពេញដោយព្រមវិហារធរចេះដឹងផងមានចិត្តល្អផងលោករិះគន់រឿងអីលោកនិន្ទារឿងអីតែម្នាក់នៅក្នុងករណីណាមួយព្រះអង្គថានោះទៅជាការនិន្ទាមែនសរសើរចឹងដែរសរសើរចេញពីបណ្ឌិតមែនតើណាបណ្ឌិតទាំងចំណេះបណ្ឌិតទាំងចិត្តអត់មានអាខេបព្យាបាទអីទេគំនុំគុំគួនលំអៀងអកតៈអត់ទេបុគ្គលនោះសរសើរបុគ្គលណាឬក៏អំពើណាតែម្នាក់សរសើរក្នុងរឿងអីមួយព្រះអង្គថានោះទៅជាការសរសើរមែនពីព្រោះអីបើបណ្ឌិតតេះឌៀលលំដែលតេះឌៀលរឿងមិនល្អរឿងល្អថាមិនល្អនេះរឿងដែលលោកតេះឌៀលគឺរឿងនោះពិ
ปัจจุบันเราไม่ได้เรื่องนู้นปัจจุบันน้อมไอ้คุยประโยชน์ไม่ได้บ้านโลกนันตีให้บนโลกศึกษามันได้ศึกษาเรื่องอักขระได้คือปัจจุบันศึกษาจ้อมเรื่องเราขมิ้นโต้ให้ชี้สิ่งใดจำลองจำรานดอลสังคมจีดหรือก็ดอลสหกุมดอลสัตว์โลกบ้านโลกศึกษาการศึกษาหรือก็การนันตีระบบบนดินเมนเทนุ่งมันเจงปีอากาศเตะโทเตียงบุญลอยอากาศเตะเตียงตรงบนลมเอียงปลัวสลังนี่นะแต่สลังนี้เขาก็เลยทาทิศนี่นั่งก่อนน่ะนั่งเมื่อครูนั้นบนดินหรืออัดจอบนั่งน้องอากาศเตะนั่งอัดมวยทิศมันลมเอียงปลัวสอบไอ้แต่สอบให้ไอ้เราออกแบบเป็นไม่ก็เมื่อเคยน่ะอันนั้นพเนจรไปขวาบ้างได้อากาศเตะนั่งไปโจบ้างได้ลมเอียงปลัวคลายคลายนี่คลายนู่นอัดเฮียนมวยทิศลมเอียงปลัวลงงงนั่งตะมองอัดดังเจียท่าด้วยสแมนสแมนด้วยไอ้สบู่ไอ้ อันนั้นบันดันการเดท่าโดยสแมนท่าโดยไอ้นั่งแมนบันดันเดไอ้มวยทิศนี่คือพูนวัดไตสุธาเมียนสำนูมวยถ้าให้ตะไว้บานสละโทกน้องสมกลมขมายหะโดจีกำปงทะเลเจาะคลังปรุยังเคยตามรูปเพียบหังสากับสำลับเจเคลียเจดามเฮ้ยยังยายเตอร์เวรองครูเวรตมันตมันเลอเตอร์เวไปวัดไทยยังรัวเรียนเมียนชีวิตเว้นกลายไประบอบใบชะน้ำผมใบใครมาเพย์ทั้งไงนั่งดูรลมเตอร์ปันแต่พอลวิบะเหม็นตอนออกได้เมื่อในทางจิตวิธีมันจะจุนรงกรวงในดิมิลโฮดปรุไอเอ็ดดูเคชันบ่อยยืนกรุ๊ปปปอนต่างอ่ะตะบงแล้วอุติฮอร์แล้วทำไมยังเคยมวยไทยให้ได้ปีปรุพวกมาได้เพื่อฉะนั้นอัดเจนายนอมโกนดอยโทตีให้ได้มันก็อัดเจขมิ้นสมัยปวดปวดคล้ายเชียวพวกมาได้เกสมัยเนี่ยไอ้สู้แต่สมัยพวกกับบานเรียนไอ้เห็นไหมที่สมัยเด็กอัจฉริยะเพื่อเชิญอายุหาหกอายุตรงหาไอ้นั้นทำไมยังนั่งแต่อัจฉริยะเพื่อฉลาดให้ตัวอติปุลอบรมปีสังคมนงนั่งไงยังกัดจองแชมป์ดัดดามปีขมิ้นสมัยน้องหมอเชิญเมนประตูนะแต่ยังเคยดอนมูลายนังมวยใบมอเพลียมกรูกรุปสถาบันกรุปกลายในการอบรมเต็มภายในประซองเต็มภายในรอดเมียนจำใบเมียนจำในดังตรำเต้าได้คือเนจระเนจติไปเรียนดอนในอัดแจปีนังเมาแซ่ซ้อนเจตปราเต้ากรุปไม่ได้แต่กรุปไม่เทียงระเบียบแจดอลางเว้นนั่งดอระเบียบโดยโดยลูกบุญเด็ดให้มันได้จนได้เด็กกอดหลบเปรียบเทียบทำไมมันดังทันนั่งยิบเปียบบอกก็เรื่องอัดเด็ดโดยท่าสมัยนู้นเวดูลเต๋อโดยเชี่ยดามโปมุ้ยเด็กเวดูลเต๋ออ่อหรือกายจังต่อไปเวดูลตอดใดเต๋อไม่เด็กเวจะตอขนมผัวนั่งเวจะจะหรือจะหรือต้องเวดอกโจรงหลังจังยังเป็นดอกแรงดอกจริงปีกุลทมเมนฤกษ์แก้วดำใบพอดอลจีบจีตั้งตึกครุบเมฆเทียงโดยมุนไหนคือเวดดอกจริงปีเมฆนะเวรู้ตามระเบียบเมฆนั่งดอกจริงปีเมฆนะเวรู้จีระเบียบนั่งจังสาหาวน่ะทำไมยังสาหาวอ่ะฉลองกัดการสังเครียมทั่วไอ้มนุษย์สาหาวเมฆสมัยกลอยนี่ไปให้จีมันเสด็จดังยังเคยอย่างเล่าท่าสาหาวเป็นสมัยนู้นสังเครียมตอนจอมมวยทำไมก็หอมอ่ะอาตมาทลับดังคลาคลาสหาอุติฮอดโดยสมัยนั้นไปรถเพลิงไปพนมเป็นตัวโปสัตย์ไอ้จังอ่ะมันดังถาแต่เฮียนคางหน้าเนี่ยดะขอบใบดะมินเดไปประตูอาติเพลิงนั่งดักไอ้จังเต้นะยังจอดเนี่ยตัววิ่งตัวมาคางนู้คือถาคางขนมเนี่ยดะเฮยจอดประกาศดะเกอคางขนมนี่ถาทำไมก็หอมเนี่ยได้ให้ปวดเมียนมาสะดับต่างซองข้างดังทันนานาในเวีย
ច្បុកច្បល់សង្គ្រាមមិនល្អពេលផ្ទុះពេលអីប្រជាជនដែលរស់នៅតាមតំបន់ដាច់ស្រយាលឃើញផ្ទុះឃើញអីមិនមែនទៅជួយណាណាចិត្តងាប់ទៅវាយថែមដើម្បីយកអីវ៉ាន់ណាសាហាវឯអតិពលសល់ពីសង្គ្រាមសាហាវអញ្ចឹងណាមនុស្សរស់រស់រៀងខ្លួនគ្មានការសង្គ្រោះទេតាមឡានតាមអីទឹកកឡាប់អីតិចមានគេទៅជួយមានទេមានទៅវាយថែមលួចយករបស់អានោះសម័យប្រហែលជា10 20ឆ្នាំមុនហ្នឹងក្រោយពីសម័យពលពតហើយហ្នឹងចង់និយាយថាឥទ្ធិពលអញ្ចឹងអញ្ចឹងវានៅហើយមានន័យថាឪពុកម្ដាយដែលមានកូនរហូតដល់រៀបការឥឡូវនេះប្រហែលខ្ទង់អាយុ5អីហ្នឹងអាយុ5អីហ្នឹងភិកច្រើនគាត់សល់ពីសម័យពលពតមកខ្លះក៏បានរៀនសាឡើងវិញទៅខ្លះក៏មិនបានរៀនទៅអញ្ចឹងការចេះដឹងមានកម្រិតមានន័យថាឥទ្ធិពលនៃការសាបព្រោះមនោគមនោះវានៅតែអញ្ចឹងឯងហើយការបណ្ដុះដាំមនុស្សវាត្រូវកត្តាទាំងពីរកត្តាគ្រួសារហើយនិងសាលា education ហើយឥទ្ធិពលដែលមានចំពោះកូនខ្លាំងមែនទែនហ្នឹងគឺឪពុកម្ដាយឪពុកម្ដាយហ្នឹងពពុតថាជាគ្រូដើមសូម្បីនៅក្នុងប្រទេសជឿនលឿនក៏គេតម្រូវឲ្យឪពុកម្ដាយនឹងចេះអប់រំកូនគេមិនត្រឹមតែបរៀនកូនគេបរៀនឪពុកម្ដាយពីវិធីថែរក្សាកូននឹងយ៉ាងម៉េចទេពីព្រោះអីពីព្រោះឪពុកម្ដាយមានពេលច្រើននៅជាមួយកូនហ្នឹងហើយចាំបើឪពុកម្ដាយចេះតែបង្កើតកូនអត់ទាំងចេះបញ្យលកូនមកហ្នឹងហើយសពថ្ងៃជាគំរូអាក្រក់ដូចជាផឹកស្រាដូចជាស្អីស្អីហ្នឹងឪពុកនឹងឯងបរៀនតកូនតាំងពីកូនមិនតាន់ចេះស្លាក់ស្លៀកខោហ្នឹងគឺថាឃើញផឹកឲ្យឃើញផឹកហើយរំតប៉ែពេញក្នុងឯងអត់ដែរអាណិតអសូរដល់កូននេះទៅបង្កើតកូនហើយធ្វើគំរូអាក្រក់ឲ្យកូនមើលពេញតាផ្លូវពេញតាផ្ទះអញ្ចឹងឯងហើយកូនតន្តិចទៅចេះមិនតាន់ពេញវ័យហ្នឹងចេះផឹកតាមឪហ្នឹងហើយថែមទាំងយល់ទៀតប្រុសបើបង្កើតមកមិនចេះផឹកដូចឪយំកើតឃើញទេទៅជាអញ្ចឹងទៅអញ្ចឹងឥទ្ធិពលវាមកពីគ្រួសារហើយសាលាយើងក៏នៅតែមានកម្រិតអញ្ចឹងស្អីទាំងអស់កើតឡើងវាមិនខុសហេតុទេយើងសួរថាហេតុអីដូចយើងមិននៅក្នុងសង្គមហ្នឹងចុះបើសង្គមហ្នឹងវាអញ្ចឹងចាស់សាព្រោះតែអញ្ចឹងឲ្យក្មេងនោះឲ្យក្មេងគ្នាដោះល្អមិនកើតម្នាក់ម្នាក់ចង់បានកូនល្អហ្នឹងអាត្មានិយាយអាត្មាមែនទេណានៅស្រុកខ្មែរយើងអាត្មាមិនហ៊ានមានកូនទេបើសឹកវិញមែនណានិយាយមែនណាកើតមកដឹងគ្នាទៅយ៉ាងម៉េចយ៉ាងម៉ាទៅបើសង្គមយើងប៉ានណាប៉ានអីយ៉ាងពាក្យថាសង្គមហ្នឹងគឺលក្ខណៈបុគ្គលម្នាក់ម្នាក់ហ្នឹងតើនែមិនដឹងធ្វើអីជួបតែផឹករហូតចឹងហើយហើយបកើតកូនមកដឹងឲ្យកូនល្អទៅច្រកណារួចរួចកន្លែងច្រកឲ្យកូនល្អវាមិនឃើញដោះមកឲ្យវាដោះទៅជាមនុស្សល្អពិបាករួចច្រកខ្លាចនិយាយរំដោះអាត្មាខ្លាចខ្លាចនឹងខ្លាចមិនហ៊ានមានកូនហ្មងកើតមកមិនដឹងយើងទោះបីយើងអប់រំទូអីហើយវាទៅក្នុងសង្គមសង្គមខាងក្រៅច្រើនវាឆ្លងច្រើនហ្នឹងគិតតែម៉េចបើមេគារបស់ព្រះសម្មាសម្ពុទ្ធបដោះពីមនុស្សម្នាក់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 ហ្នឹងទៅព្រោះពេលនោះព្រះអង្គមិនទាន់មានស្អីជាប្រព័ន្ធអីទេអាការសាព្រោះចេញពីលក្ខណៈបុគ្គលមួយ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 ហ្នឹងនៅតែមានប្រសិទ្ធភាពប៉ុន្តែក្រោយមកព្រះអង្គបានទៅស្គាល់ព្រះរាជាទៅទៅអ្នកតំណងព្រះរាជាទៅសេនាបតីអីទៅបានព្រះរាជាជាអ្នកមានធម៌មានអីទៅវា spread លឿនណាប៉ុន្តែដំបូងឡើយហ្នឹងគឺម្នាក់ម្នាក់ដើម្បីជួយដល់សង្គមយើងទីមួយគឺត្រូវជួយខ្លួនឯងព្រៃបាត់តែយើងធ្វើអីដើម្បីជាតិដើម្បីមាតុភូមិដើម្បីអ្នកដតីប៉ិនបើអត់មានខ្លួនយើងផងហ្នឹងទៅជួយអីខ្លួនយើងជាមនុស្សខ្លាំងទីមួយมันជាបន្ទុកมันជាទម្ងន់ទៅដល់សង្គមมันធ្វើឲ្យគេពិបាករៀនរស់ខ្លួនឯងកើតរួចទៅបានសាង
ประโยชน์ต่อสังคมเราครูในรั้วมันดังการพ้องตัวตังวนในสังคมดังตัวช่วยจังบันโดยโอนโอนได้มาเอากระเลือกแคลตัวใบยังเทอการงี้สหกุมเทอการงี้ช่วยต่อสังคมไอ้กระด้อยมาขันฉันจะเคยทำแบบตัวบะแบบตัวในเปียกระดาเพลอได้เทอตัวองค์กรจะรอชนะมันเคยจังดอลลาร์กะไรมุ้ยนะฮะถ้าแจมชนะจองไงตรองชนะตัวเลยกึดกึนนัดไอ้ประเดี๋ยวประดะกับเกงประบอสสมาคมหรือก็องค์การหรือก็เส้นติดปลาจีมันปีตะบงไล่บริษัทได้จัดต้องจองตะช่วยได้จองตะช่วยสังคมเช่นจองเทอร์นะโวลันเทียจังเต้ไปเถ้าเทอร์การเงินโวลันเทียเถ้าเทอร์ประดาประดะปนนะบอสองค์กรฉลองชนะมีในทาสมัติเพียบจำครูนายอดบานพ้องยังต้องจำไปนาการยังต้องช่วยไปนาการบิลครูนยังตามเมียเกียบอกปุ่นนั่งเมียนจ่ายยาใบกูดาวทุ่มคือดำไปช่วยสัตว์โลกแต่ปั้นได้ถอดลังตามสเต็ปคือเฟอร์ครูนายคลังให้พิเศษจีเมย์ดักนอมเกียพ้องอดเมียนไอ้นั่งสกยังยังดังไอ้ถอดเรียนพิจัตสะสกยังปีนาตกจัดตกจัดได้ขนาดละเฮมแฮมกันนะบายซิมกรุบพองเนาะโยทำติดสิกได้สมอตรองเฟิร์กเมียนนาตามเต้เมียนนาสนามเต้ จังมันเมื่อเมื่อเราส่งไปแต่สกเกจืนเลื่อนผมบอดประเทศในทับประเดี๋ยนะกรอยนะมุ้ยบ้านเธอประเทศในทับประเดี๋ยงี้เต้คือเธอมันนุ่งเวียบีลครูนายไอ้คลังจังจองช่วยดอสังคมจองช่วยไอ้คือเราช่วยครูนายไอ้เมียนจำเนี่ยดังไอ้เมียนสมัติเพียบอุติหอถ้าแล้วยังจองปริญญาอังเลยังอัดตอนเจอังเลยมันปริญญาอังเลไม่กันยังจองปริญญากันดุสีไปยังครูนายอัดเจกันดุสีฟังตรีในการเวทเราแต่โจครูนยังนั่งเมียนครูนายนั่งจีเบสิกเลยนั่งไอเด็กในขนมสังคมไอจังสังคมยังจังมาไปซาปรุหันจังขมิ้งการมอยนะเจมวยยังนั่งทมนั่งเนี่ยไปเรียนคณิตเจนเจคณิตคังคณิตเจดัตเฟซบุ๊กเรื่องคณิตไอ้แต่ปีใบเนี่ยเจไปเจ้าปัญหาจีอัติปูลเปียเจดอกคมิ้งหึงไอ้คณิตมันก็ปีตามอัดแจกึดสมนัวรบบวิเดตัยโกนป่าขึ้นมาแน่จองไอ้ลูกครูปัญญาเปียเตียนหนังแจกแกเตียนหนังแจกแกนั่งเวียประพบเวตมวยปัญแต่เบอร์ในใจปีแจกแกอันนั้นสมดาวตัดดอลการเละกาชอบจุดเปียมันเล็กกี่เล็กยังรวมตัวอุติฮะโดยเฉพาะยังเอาเตียนปนเดไปยังพิจารณาถ้าตาการเอาบ่อยยังนั่งจะเปรื่องไอ้เด้อุติฮะตาปีปรึกนั่งยังเอาเตียนตัวดอลเนี่ยไกรกรอประกันนัดโซหรือก็เอาจีตมลอบบ่อยยังไอ้จังเตอร์เอานั่งก็เกิดจะเอาเย้ปนบัคลายจีอนุสติมันหาตัดเตียนเนนุสติเตหาตัดจากีอนุสติยังระลึกซาลังเวงระลึกซาลังเวงนั่นตั้งกะเอาอีระบอกอันนั้นเอาอีดำใบเอ้เอาอีดำใบบานเอ้มาเวงหรือก็เอาอีเดจัดจีเดทละก็เคยดอลลุมอ้อในเตียนเด็กครูในเอาอีนุ้งท้ายอันเวนจังบานเอ้ปลุกเคยกอดอดเคลียนจังเตอร์จังอ้อยแต่กอดบานสกตะปนังเฮืองบานใดมาเว้นอดจังบานนี่ก็เคยนี่เตียนนี่เตียนบอดิสต์นะนักการนึกตัวดอลเตียนได้บอดิสต์โดยขมิ้นจังบานไอ้สมไปแต่อันในซองใส่มาเว้นก็อดจังบานจังอ่ะการระลึกดอลเตียนโดยเฉพาะเจตนาแบบนั้นหาทัศจักเก็ตคือสมดาวตัวดอลการเล่นนกเพียบสาวมองนกจัดบ่อยยังอดจะเปย์ไอ้มาเว้นไงคันดาเอาเตียนได้ปนจองบานปูจองไอ้บานโลกสุดโถเอาอย่างนั้นเหมือนจากเกเรนน่ะรถโน้
nó tới trong bàn đi trong bàn luôn bàn ấy bàn lộ sổ thôi đây mình cha kệ đây việc thật cha kệ nó cứ oi comment trong bàn à phò tọp xong anh tí có nó oi cái xong bây tập việc o côn cầm trong bàn này. Ngày cơ rồi nâng có bọt ưu tiên là chui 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 là nâng tới tận lọc là mơ con ấy mấy có mình lợt cho mình ra nha nha ở đây ói cứ ói vì ở tiêm tiêu thì nâng đâng con được ở đây anh nâng chỉ lệ cả nạ cha kệ à, chui hơi nó lợt bộ bạch sẽ đai đừng chân mình chui ở anh tế với nó sẽ đai chân cho mình cha kệ này về thường tiên nè ói mà cả nạ nó hãy có chọc tờ bần cơ rồi mà có sẽ đai chân cho tớ vì lên miên chê tận nạ cha kệ hay Ordinary man trong xua tề mùi tê miền mà nẹ nó tha bộ bút bạc cót mần miền tế còn tay chỉ tù ông kê tăng chmua aoi đầm bay bằng riêng ở nẹ đà tam cả ná cho người lưu bóng lơ cả vây đà miền bất đò xa mai ấy lớp o bạc cun vì vệ nhạy thà miền bất rư ọt nâng tu bay dừng dây dàng mách aoi nẹ đà miền cầm nực bạp nâng dốl dân bạn vậy à tụi bây dân lực sẽ dùng mà tạc tàng cả đời vì thích xa đó là o bom phọt nâng cứ việc tốt tới riêng mê kê đẹp bảo ông phần riêng màu nâng hơi dân bạn để bắt ở khơi sẽ phía bất nâng không chỉ vượt bỏ dân thà ordinary man nâng rô khơi thế là biếm chẳng mà nó xả máy nâng rô plâu chẳng khơi thế vì rọt khơi thế vượt chia xa của rọt khơi này vì chia sẻ rô khơi ấy để bật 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 gọt mến có bằng tay bằng cao này bằng cao ca bật cút bật chênh xung kìm mà hết chả ta nhé vì khó phí đầm nào bỏ bật bật được chứ này cả trả lời miên rư mình miên mà mình trả lời vậy vì bà ấy đầm bay ở khơi tháp bồ tát chi ở vây với tôi từ khơi đầm náo rồi bỏ bồ tát bằng riêng nó chỉ say hãy bạn để bạn khuôn ấy nhỏ bò để khuôn này anh đang bàn dừng ai để dây tha miên rửa ọt vấn tay miên rửa ọt đang mình sủng khan tiện đâu về để dừng đa tam mê kê bồ tát hơi nó nghe miên rửa còn mình ọt sủng khan tiện sủng khan ta dừng bạn để bạn tới về khơi pò bật bạc ọt ọt ưu tiên hoa tha thanh nam mà một nắng mà nẹ kia tha miền doctor chỉ nẹ phần lật màu chứ muốn đi ấy thằng nam nó rụp muốn nó nâu chăng hay phổ quát xem chứ bác bên là rụp thằng muốn thằng nam nó chứ bác chè phần lật tức đã tức chia đã tức chia vẫn là phổ quát sầm rập nẹ rô khơi từ bốn nó từ xây ở chứ bác ưu tiên hoa chăng nhưng đang từ chú lúc này thử ấy phong sầm rập nẹ phần lật núng mà nẹ tha quát cả ngày kia mình lại tiết tha thế mấy này ngày put đi ấy mình lại tha còn đang chôn chiên đi mình lại tiết tha ở đây nè một lần đang quật cả nấu bữa tiệc rạch tăng vô một chút nữa thôi ấy phong à vậy đây sầm khán khai ta rupa môn tham đi về bát rừng chỉ lom bộ vật ngày quật cả ở bàn hà đây chỉ lom thanh là na chi bộ put rừng mình bộ put ở sầm khán này sầm khán cứ chi diêm thôi mấy ở thăm mẹ đây bọn ông vừa điền bao nâng hay ai vô tới sắc xa bán vô tới apply trong chỉ vượt bán là nít tớp sầm khăn được thân em chẳng á bờ rùa môn năng nấu xong phát tớ ôi thật chí mình sầm khăn á thầm tớ phát thân em đã đăng nẹ bật lật bóng thầm tớ đăng mục bóng mấy có đăng đã khơi bóng và còn thà thôi để dân riêng tớ cứ về chí bác nông chất ta cái đau bì nẹ tra đăng mần ai dây bà này thôi năng đăng chí bác chẳng nâng mình cái lại cho con dây mình gà đi và nó chuyên tôi đó chùm nói nắng với tôi tôi riêng tôi để phá tôi bắt bằng dân dô thay dư dân mạch